ភាពទីពេទ្យក៏ធំចាំទីទៀតទៅឲ្យបាទបងមើលពួកឯងនេះបានរក្សាណោមឯងយ៉ាងទៅទៀតអស់ស្លាក់ខែវិញតើខ្វះខ្វះជំងឺថាមេថាចាញ់20អ្នកនោះមើលខាងនេះចាំទៀតខ្ញុំមកចាំដាក់ឆ្នាំផង